ទស្សនិកជនជាទីមេត្រីប្រទេសចិនដែលជាមហាអំណាចលេខ1នៅអាស៊ីបន្តប្រកាសគាំទ្រគោលនយោបាយអេក្រិចនិងអធិបតេយ្យភាពរបស់កម្ពុជានិងបានបញ្ជាក់ឡើងវិញពីការគាំទ្រចំពោះគោលនយោបាយអេក្រិចនិងការអភិវឌ្ឍរបស់កម្ពុជាស្របទៅនឹងផលប្រយោជន៍របស់ប្រជាជនកម្ពុជានេះបើយោងតាមសេចក្តីថ្លែងការណ៍រួមរវាងកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនដែលបានបង្ហាញជាផ្លូវការនៅរុស្ស៊ីថ្ងៃទី23ខែមករាឆ្នាំ2019ជាថ្មីម្ដងទៀតក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាមហាអំណាចទី1នៅទ្វីបអាស៊ីគឺមហាយចិនបានប្រកាសពីការគោរពចំពោះឯករាជ្យភាពអធិបតេយ្យភាពនិងបូរណភាពទឹកដីកម្ពុជានិងបានបញ្ជាក់ឡើងវិញពីការគាំទ្រចំពោះគោលនយោបាយឯករាជ្យនិងការអភិវឌ្ឍរបស់កម្ពុជាស្របទៅនឹងផលប្រយោជន៍របស់ប្រជាជនកម្ពុជាសេចក្តីថ្លែងការណ៍រួមរវាងកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនដែលបានបង្ហាញជាផ្លូវការនៅរសៀលថ្ងៃទី23ខែមករាឆ្នាំ2018បានបញ្ជាក់យ៉ាងដូចនេះថាភាគីចិនបានលើកជាថ្មីពីការគោរពចំពោះឯករាជ្យភាពអធិបតេយ្យភាពនិងបូរណភាពទឹកដីកម្ពុជានិងបានបញ្ជាក់ឡើងវិញពីការគាំទ្រចំពោះគោលនយោបាយឯករាជ្យនិងការអភិវឌ្ឍរបស់កម្ពុជាស្របទៅនឹងផលប្រយោជន៍របស់ប្រជាជនកម្ពុជាភាគីកម្ពុជាវិតម្លៃខ្ពស់ចំពោះសមិទ្ធផលធំធេងជាច្រើនតាមរយៈកំណែទម្រង់និងការបើកទូលាយរបស់ប្រទេសចិននិងសូមជូនពរដោយស្មោះចំពោះភាគីចិនក្រោមការដឹកនាំរបស់គណៈកម្មាធិការមជ្ឈិមបក្សកុម្មុយនីស្តចិនដែលមានអគ្គលេខាធិការស៊ីចិនពេញជាស្នូលសំខាន់ក្នុងការដឹកនាំនិងសម្រេចបានដោយជោគជ័យនៅគោលនយោបាយសតវត្សទាំងពីរភាគីកម្ពុជាជឿជាក់ថាប្រជាជនចិននិងអភិវឌ្ឍប្រទេសចិនទៅជាប្រទេសសង្គមនិយមដ៏ទំនើបរុងរឿងខ្លាំងក្លាប្រជាធិបតេយ្យវប្បធម៌ជឿលឿនសុខដុមរមនានិងស្រស់ស្អាតជាមួយគ្នានេះភាគីចិនក៏បានជូនពរដោយស្មោះឲ្យប្រជាជនកម្ពុជាបន្តសម្រេចបាននូវសមិទ្ធផលថ្មីៗនិងធំធេងក្នុងការអភិវឌ្ឍជាតិក្រោមម្លប់ព្រះបារមីព្រះមហាស្វេតឆត្រព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលថ្មីនៃព្រះរាជាណាចក្រកម្ពុជាដែលមានសម្ដេចតេជោជាប្រមុខសូមបញ្ជាក់ថាសម្ដេចតេជោហ៊ុនសែនបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាអញ្ជើញធ្វើដំណើរមកដល់ប្រទេសកម្ពុជាវិញហើយនៅរសៀលថ្ងៃទី23ខែមករាឆ្នាំ2019បន្ទាប់ពីបានបញ្ចប់ដំណើរទស្សនកិច្ចប្រកបដោយជោគជ័យខ្ពស់នៅលើទឹកដីមហាមិត្តចិនរយៈពេល3ថ្ងៃកន្លងទៅនេះ